ដើមនាងខ្ញុំសូមគោរពជម្រាបសួរលោកគ្រូក៏ដូចជាមិត្តភក្តិទាំងអស់គ្នានាងខ្ញុំឈ្មោះសុកគឹមហុកជាសិស្សរៀនថ្នាក់ទី9ខនៃអនុវិទ្យាល័យត្រពាំងសាលាថ្ងៃនេះនាងខ្ញុំតំណាងឲ្យក្រុមទី2ដែលបានបកស្រាយនៅប្រធានបទ1ដែលបានលើកឡើងថាប្រមាថឪពុកម្ដាយស្មើនឹងរំលាយផ្ទះសេចក្តីអធិប្បាយមនុស្សយើងម្នាក់ៗសុទ្ធតែកើតចេញពីឪពុកម្ដាយដែលប្រៀបបានទៅនឹងព្រះរស់បានបង្កើតយើងឲ្យបានឃើញស្គាល់នៅពលលើនឹងពិភពលោកដ៏ស្រស់ស្អាតភាពមួយនេះប្រសិនបើគ្មានលោកទាំងពីរនោះក៏គ្មានវត្តមានពួកយើងនៅលើផែនពុស្ធានេះដែរអាស្រ័យហេតុនេះហើយទើបមានពាក្យស្លោកមួយបានពោលថាប្រមាថឪពុកម្ដាយស្មើនឹងរំលាយព្រះតើពាក្យស្លោកខាងលើមានអត្ថន័យអប់រំយ៉ាងដូចម្ដេចខ្លះមុននឹងឈានដល់ការបកស្រាយពាក្យស្លោកខាងលើឲ្យកាន់តែបោះក្បោះក្បាយស៊ីចម្រៅថែមទៀតនោះយើងក៏បីស្គាល់នៅពាក្យកលឹះមួយចំនួនជាមុនសិនពាក្យប្រមាថមានន័យថាការមើលងាយមើលថោកការធ្វើបាបនរណាម្នាក់រីឯពាក្យរំលាយមានន័យថាការធ្វើឲ្យរលាយធ្វើឲ្យខូចបំបាត់បំបង់ដូចនេះប្រធានខាងលើមានន័យថាការប្រមាថមើលងាយឬធ្វើបាបឪពុកម្ដាយស្មើនឹងធ្វើឲ្យព្រះរលាយជាការពិតណាស់ការប្រមាថឪពុកម្ដាយស្មើនឹងរំលាយព្រះពិតមែនពីព្រោះឪពុកម្ដាយប្រៀបបានទៅនឹងអ្នកថែរក្សាក៏ដូចជាព្រះរស់ដែលគង់ជាម្លប់នៅក្នុងផ្ទះលោកតាពីពិតជាមានគុណដ៏ធំមហិមាចំពោះកូនប្រុសស្រីគ្រប់រូបគ្មានអ្វីប្រៀបផ្ទឹមបានឡើយដូចតែពាក្យចាស់លោកពោលថាគុណម៉ែគុណឪធ្ងន់លើព្រឹត្តិពីគ្មានអ្វីនឹងស្មើគុណលោកទាំងពីរសំបីតែករីក៏មិនស្មើឡើយបន្ថែមពីនេះឪពុកម្ដាយក៏បានក៏ប្រៀបបានទៅនឹងទេវតាដើមគ្រូដើមផងដែរឈ្មោះថាទេវតាដើមមានន័យថាលោកតាពីគឺជាមនុស្សមុនគេដែលបង្កើតជាចំបីបាច់យើងតាំងពីបាតជើងក្រហមរីឯឈ្មោះថាគ្រូដើមមានន័យថាលោកជាមនុស្សដំបូងបង្អស់ដែលបង្រៀនឲ្យចេះដើរចេះនិយាយចេះគោរពគេឯងមានសីលធម៌សុជីវធម៌ឪពុកម្ដាយតែងតែជាអ្នកតម្រង់ផ្លូវឲ្យកូនចម្លងកូនទៅដល់ត្រើយជាអ្នកផ្ដល់កម្លាំងចិត្តជាអ្នកទំនុកបម្រុងសពបែបយ៉ាងណែនាំឲ្យកូនដើរតាមកលលធម៌របស់ព្រះពុទ្ធដែលជាព្រះបរមគ្រូរបស់យើងអប់រំយើងឲ្យប្រព្រឹត្តអំពើល្អសុចរិតស្គាល់ខុសស្គាល់ត្រូវឲ្យស្មោះត្រង់លោកតែងតែជួយរិះរោចមជ្ឈបាយពិគ្រោះយោបល់ជាមួយកូនគ្រប់គ្រងកូនចេញនិចមិនថាស្ថិតនៅក្នុងស្ថានភាពពិបាកខ្លាំងប៉ុណ្ណាក៏ដោយរហូតដល់ហ៊ានស៊ូខ្សែសង្ខារដើម្បីឲ្យតកូនរស់ក៏មានតួយ៉ាងដូចជាម្ដាយគ្រប់រូបនៅពេលដល់ថ្ងៃបង្កើតកូនឬពាក្យខ្មែរហៅថាឆ្លងទន្លេជាថ្ងៃដែលមាតាគ្រប់រូបលះបង់បំផុតសម្រាប់កូនម្ដាយស៊ូទ្រាំធ្លាក់ឈាមទាំងធ្លុកមិនស្ដាយគឺដើម្បីឲ្យតែកូនបានរស់ម្ដាយខ្លះទៀតបាត់បង់ជីវិតក៏មានទាំងនេះសុទ្ធតែសបញ្ជាក់ឃើញថាមិនបាច់ទៅរកព្រះឯណាឆ្ងាយទេគឺឪពុកម្ដាយនេះឯងជាព្រះដែលនៅចិត្តយើងចាំជួយថែរក្សាកូនឲ្យរុងរឿងរីកចម្រើនជានិច្ចដូច្នេះបើបងមកវើទង្វើកូនមួយចំនួនវិញកូនខ្លះគឺជាកូនកតញ្ញូឯចំណែកកូនខ្លះទៀតជាកូនអកតញ្ញូបែបនេះហើយទឹកគេថាការធ្វើល្អចំពោះឪពុកម្ដាយរមែងទទួលបានផលអាក្រក់វត់ទទួលបានផលល្អចំណែកឯការធ្វើអាក្រក់ចំពោះឪពុកម្ដាយរមែងទទួលបានផលអាក្រក់មកវិញជាពុំខានការប្រមាថឪពុកម្ដាយគឺជាអំពើមួយដែលមិនគប្បីនិងមិនសមបំផុតវាស្ដែងចេញតាមរយៈពាក្យសម្ដីនិងកាយវិការកូនខ្លះបើបានជាធំនឹងក្តីហើយតែបែរជាត្រឡប់មកធ្វើបាបម៉ែឪមើងងាយមើលថោកលោកទាំងពីរមិនឲ្យតម្លៃគាត់មិនស្ដាប់បង្គាប់ជ្រលើបើថែមទាំងប្រហើនកោកកាយទៀតផងលើពីនេះទៅទៀតកូនខ្លះលេងចរិតដូចជាអ្នកលេងជើងកាំងធ្វើបាបគាត់ទាំងផ្លូវកាយទាំងផ្លូវចិត្តគ្រប់ពេលវេលាបំផ្លាញកិត្តិយសគេឈ្មោះគឺគ្មានធ្វើអ្វីឲ្យរីកចម្រើនទេក្រៅពីបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរបស់គាត់ជាតក្កហីក៏ដូចជាក្នុងសង្គមបច្ចុប្បន្នសម្បូរទៅដោយករណីជាច្រើនទាក់ទងនឹងការសាបគ្រឿងញៀនវាមិនត្រឹមតែមានផលប៉ះពាល់ដល់ខ្លួនឯងទេវាថែមទាំងមានផលអតិពលយ៉ាងខ្លាំងចំពោះគ្រួសារដូចជាកូនខ្លះព្រោះតែគ្មានលុយទិញគ្រឿងញៀនសុខចិត្តលួចលុយឪពុកម្ដាយដែលគាត់ខំរកចិញ្ញើឈាមតាំងពីប្រឡំរហូតដល់ប្រឡប់ចំណែកខ្លះទៀតឈួតនឹងស្រីស្រាលបែងពេលស្រវឹងឬចាញ់លបែងដងតែចាស់កំហឹងរោគរឿងរហូតដល់កូនខ្លះបាត់បង់ស្មារតីគ្មានមារយាទហ៊ានថាស្ដីចេះប្រតិចពុកម៉ែគ្មានប្រណីនៅក្នុងករណីច្រើនទៀតបុគ្គលខ្លះជាសត្វដែលឆានផ្លិចកំណត់ខ្លួនឯងដែលធ្វើរឿងមកស្មារតីដល់ហ៊ានលើកដៃវាយឪពុកម្ដាយយ៉ាងដំណំមិនញញើតដៃទៀតផងតែនេះគឺជាទង្វើមួយដែលនាំខ្លួនឯងទៅរកសេចក្តីវិនិច្ឆ័យអន្តរាយនិងជាទង្វើមួយដែលកូនអកតញ្ញូតែងប្រព្រឹត្តចំណែកអ្នកផ្សេងទៀតបើបានជាមានទ្រព្យសម្បត្តិឬមានអំណាចបន្តិចបន្តួចក៏អាងខ្លួនផ្លិចនៅពេលវេលាដែលកម្រកំសត់ជាមួយឪពុកម៉ែឪពុកម្ដាយពេលខ្លះធ្វើមិនស្គាល់គាត់ក៏មានលើសពីនេះទៅទៀតកូនមួយចំនួនគឺជាកូនរមលគុណដែលពេលឃើញឪពុកម្ដាយចាស់ជរាមានជំងឺធ្ងន់ធ្ងរបែរជាធន់ទ្រាំស្អប់ខ្ពើមនិងខ្ជិលមើលថែគាត់ឬបោះបង់គាត់ចោលក៏មានមិនត្រឹមតែប៉ុណ្្នឹងទេយើងតែងឃើញមនុស្សភាគច្រើនឆាប់ជឿនៅសម្ដីអ្នកដទៃជួនកាលឪពុកម្ដាយរស់នៅជាមួយតាំងពីតូចរហូតដល់ធំបែរជាមិនទុកចិត្តទៅទុកចិត្តអ្នកដទៃដែលទើបនឹងស្គាល់ប៉ុន្មានឆ្នាំទៅវិញមួយវិញទៀតយើងតែងលើកពាក្យចាស់ៗលពលដំណើរតតគ្នាថាកូនកតញ្ញូតៃរុងរឿងកូនអកតញ្ញូតៃវិនិច្ឆ័យឧទាហរណ៍ដូចជាក្នុងរឿងអសរសិល្ប៍ខ្មែរទំនើបបែបប្រឡោមលោកមនុស្សចេតនាជាស្នាដៃនិពន្ធដោយលោកញុកថែមគឺក្នុងរឿងកូឡាបៃដិនត្រង់ចំណុចដែលថាឪពុករបស់ចៅចិត្តគឺតាចើមមិនគាត់ស្លាប់បានពោពាក្យទៅកាន់ចៅចិត្តថាអត្តហេអត្តណោនេថាដែលប្រែមកថាខ្លួនទីបើខ្លួនហើយក៏តាចើមលាចាក់លោកទៅដោយសេចក្តីអាណិតរបស់គ្រូពេទ្យស្អាតចំពោះចៅចិត្តលោកក៏បានផ្ញើសម្បត្តិទៅបោបៃលិនដើម្បីឲ្យចៅចិត្តទៅធ្វើការជាមួយលោកលួងរតនសម្បត្តិដែលជាថៅកែល្បីឈ្មោះជីកត្បូងនៅស្រុកនោះដោយសារតែម្ដាំរបស់ឪពុកចៅចិត្តខិតខំធ្វើការប្រព្រឹត្តអំពើល្អមិនខ្លាចភាពនៅហត់
តស៊ូព្យាយាមរហូតដល់លោកលួងរតនសម្បត្តិមើលឃើញស្រឡាញ់ចូលចិត្តលោកហើយទីបញ្ចប់លោកលួងរតនសម្បត្តិបានរៀបចំពិធីការឲ្យលោកជាមួយនឹងខុននារីកសាងគ្រួសារដ៏មានសុភមង្គលតរៀងទៅនេះក៏ជារឿងមួយដែលបង្ហាញថាដោយសារតែចៃចិត្តស្ដាប់ពាក្យទូន្មានព្រះប្រដៅរបស់ឪពុកលោកមុននឹងស្លាប់មិនប្រមាថមើងងាយនិងមិនភ្លេចនូវពាក្យសម្ដីរបស់ឪពុកទើបលោកមានសេចក្តីសុខសុភមង្គលតរៀងទៅដែលឃើញក្នុងសង្គមបច្ចុប្បន្នដោយសារតែមនុស្សមួយចំនួនមិនអើពើទៅលើពាក្យសម្ដីព្រះប្រដៅរបស់ឪពុកម្ដាយលទ្ធផលចុងក្រោយគឺគ្មានអ្វីក្រៅពីរស់នៅដោយរងទុក្ខវេទនានិងមានវិបត្តិសេរីអស់មួយជីវិតនោះទេចំណុចសំខាន់មួយទៀតដែលគួរឲ្យកត់សម្គាល់បំផុតនោះគឺបច្ចុប្បន្នសម្បូរទៅដោយអ្នកមានចំណេះដឹងជ្រៅជ្រះណាស់តែចម្លែកអ្វីកូនខ្លះបើបានរៀនខ្ពស់ខ្ពស់ហើយប៉ុន្តែត្រឡប់មកនិយាយឌឺដងឲ្យពុកម្ដាយថាមិនចេះដូចខ្លួនទៅវិញនេះក៏ជារឿងមួយដែលទាមទារឲ្យអ្នកចេះដឹងឬអ្នកប្រាជ្ញមួយចំនួនគិតឡើងវិញកុំឲ្យដូចពាក្យគេលាន់មកថារៀនខ្ពស់ប៉ុណ្ណាក៏ដោយតែបើគ្មានសុជីវធម៌ឬសីលធម៌ក្នុងខ្លួនឬមិនចេះប្រើក្នុងបរិបទត្រឹមត្រូវគឺស្មើនឹងសូន្យដែលឡែកដូចជានៅមានបកគោក្នុងសង្គមខ្លះទៀតខិតខំធ្វើបុណ្យខ្លាំងណាស់តែធ្វើនៅក្នុងវត្តដែលមើលរំលងព្រះរស់ដែលនៅក្នុងផ្ទះស្នាប់ដូចជាអ្នកខ្លះប្រញាប់ប្រញាល់យកចង្ហាន់ទៅវត្តមិនជូនឪពុកម្ដាយជាពិសាជាមុនសិននោះក៏មិនទទួលបានផលបុណ្យកុសលច្រើននោះដែរបន្ថែមពីនេះទៀតជាតម្រូវរបស់ខ្មែរយើងមិននឹងបានអាជីវកម្មឬធ្វើកម្រោអ្វីមួយមិនបាច់ទៅរកគ្រូឯណាឆ្ងាយមកប្រោះឲ្យទេគឺឪពុកម្ដាយនេះឯងដែលអាចប្រោះព្រះធម៌តែមិនតិចដែលគេតែនិយាយថាគ្មានធម៌ឯណាស័ក្តិសិទ្ធិដូចធម៌ឪពុកម្ដាយឡើយដែលបានរៀបរាប់ខាងលើយើងឃើញថាគ្មាននរណាល្អនឹងយើងស្រឡាញ់យើងជាងឪពុកម្ដាយឡើយម្ល៉េះហើយបើទោះជាមិនមានទ្រព្យសម្បត្តិអ្វីធំដុំសម្រាប់តបស្នងសងគុណគាត់គ្រាន់តែប្រាពាក្យសម្ដីផ្អែមល្ហែមនិងមើលថែគាត់ឲ្យដូចតែពេលគាត់មើលថែយើងទៅបានហើយដូចពេលគេថាធ្វើបុណ្យទាន់ខែភ្លឺសម្ដៅទៅលើធ្វើខំធ្វើល្អដាក់ឪពុកម្ដាយឬអ្នកមានគុណទាំងឡាយទាន់ពួកគាត់នៅមានជីវិតកុំចាំដល់ពេលពួកគាត់ពិសារអ្វីលែងបានហើយទើបនឹកឃើញដល់ខ្លួនទៅទិញម្ហូបឆ្ងាញ់ឆ្ងាញ់ឲ្យគាត់ដល់ពេលនោះទោះម្ហូបឆ្ងាញ់ប៉ុណ្ណាក៏ដោយក៏គ្មានអ្វីដែរឆ្លងតាមការមកស្រាយពាក្យស្លោកខាងលើនេះពិតជាមានអត្ថន័យអប់រំយ៉ាងច្រើនលើសលប់បំផុតសម្រាប់កូនកូនគ្រប់យុគគ្រប់រូបឲ្យចេះដឹកគុណឪពុកម្ដាយមិនប្រើពាក្យសម្ដីត្រកួតបោះបោកដាក់គាត់មិនមើលងាយគាត់ជៀសវាងទទួលបានផលអាក្រក់បាបកម្មនិងសាងគំរូអាក្រក់ដល់មនុស្សជាតិនិងសង្គមជាតិក្នុងនាមយើងជាកលបុត្រកោធីតាខ្មែរក៏ដូចជាអ្នកបន្តវេនចំនួនក្រោយយើងត្រូវខិតខំរៀនសូត្រមានភក្តីភាពចំពោះឪពុកម្ដាយជាពិសេសគឺត្រូវចេះឲ្យតម្លៃអលំតនមេដាបៃតាននឹងធ្វើជាសិស្សល្អមិត្តល្អកូនល្អសម្រាប់អ្នកមានគុណក្នុងប្រទេសជាតិសូមអរគុណ